បាទខ្ញុំឃើញស្ថាបព័ត៌មានជាបន្តគឺតាក់ទងទៅនឹងបរិះ2នាក់បាទត្រូវបានសាលាដំបងរីភំពេញទីថាបានគឺថាខត់ខ្លួននិងចំណាត់ការអំពីបត់ខ្លែងឯកសារនិងឆោតបោកប្រាក់ដែលនគរបាលចាឡៃព្រមត្តនកម្រិតធ្ងន់នៅរសៀលថ្ងៃទី25ម្សិលមិញនេះបានបញ្ជូនបរិះ2នាក់ទៅសាលាដំបងរីភំពេញពាក់ព័ន្ធទៅនឹងបត់ខ្លែងឯកសារក្រសួងសុខឧស្សាហកម្មខ្លែងលិខិតក្រសួងទំនាក់ទំនងរដ្ឋសភានិងព្រឹទ្ធសភានិងខ្លែងចំណាហត្ថលេខាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដើម្បីឆោបោកប្រាក់២ដើមម្ដងចំនួន810,000ដុល្លារអាមេរិកបាទនេះគឺជាព័ត៌មានតាក់ទងទៅនឹងការជូនបាទបរោះចំនួន2នាក់ទៅកាន់សាលាដំបងຈັດការតាមប្រជាច្បាប់តាក់ទងទៅនឹងការបន្លំដូចជាការខ្លែងឯកសារនិងឆោបោកប្រាក់